ដែលព័ត៌មានជាដំបូងនៅក្នុងវគ្គនេះគឺគម្រោងកែលម្អកម្មវិធីគាំពារនិងអភិវឌ្ឍកុមារតូចនិងកម្មវិធីអប់រំមូលដ្ឋានផ្ដល់ឲ្យក្រសួងអប់រំរបស់កម្ពុជាជាង8លានដុល្លារបន្តទៀតនៅរសៀលថ្ងៃទី22ខែសីហាឆ្នាំ2013នៅទីស្តីការក្រសួងអប់រំយុវជននិងកីឡាបានរៀបចំពិធីចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នាស្តីពីគម្រោងកែលម្អកម្មវិធីគាំពារអភិវឌ្ឍកុមារតូចនិងកម្មវិធីអប់រំមូលដ្ឋានដែលមានទឹកប្រាក់សរុបចំនួន 8,607,268 ដុល្លារសហរដ្ឋអាមេរិករវាងក្រសួងអប់រំយុវជននិងកីឡាដែលចុះហត្ថលេខាដោយឯកឧត្តមអឹមសិទ្ធីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានិងតំណាងអង្គការ Save the Children ដោយលោក Andrew Moore នាយកប្រចាំប្រទេសកម្ពុជាគម្រោងកែលម្អកម្មវិធីគាំពារអភិវឌ្ឍកុមារតូចនិងកម្មវិធីអប់រំមូលដ្ឋានដែលមានទឹកប្រាក់សរុបចំនួន 8,607,268 ដុល្លារសហរដ្ឋអាមេរិកនេះនឹងត្រូវអនុវត្តសម្រាប់រយៈពេល3ឆ្នាំនៅតាមរាជធានីខេត្តគោលដៅរួមមានខេត្តកំពង់ចាមសៀមរាបកំពង់ឆ្នាំងព្រះវិហារកោះកុងពោធិ៍សាត់ព្រៃវែងក្រចេះព្រះសីហនុស្ទឹងត្រែងនិងរាជធានីភ្នំពេញព្រមទាំងអង្គភាពថ្នាក់ជាតិពាក់ព័ន្ធមាននាយកដ្ឋានអប់រំកុមារតូចនាយកដ្ឋានបឋមសិក្សានាយកដ្ឋានអភិវឌ្ឍកម្មវិធីសិក្សានាយកដ្ឋានបណ្ដុះបណ្ដាលនិងវិក្រេតកានាយកដ្ឋានមធ្យមសិក្សាចំណេះទូទៅនិងសាលាមធ្យមសិក្សាគរុកុសលមតិមធ្យមបាទគឺសិក្សាគរុកុសលមតិមធ្យមគោលដៅនៃកិច្ចសហប្រតិបត្តិការនៅក្នុងគម្រោងខាងលើនេះគឺគោលដៅពង្រីកបរិមាណនិងពង្រឹងគុណភាពកម្មវិធីគាំពារនិងអភិវឌ្ឍកុមារតូចសម្រាប់កុមារអាយុក្រោម6ឆ្នាំការលើកកម្ពស់បរិមាណនៃការចូលរៀននិងពង្រឹងគុណភាពអប់រំនៅបឋមសិក្សានិងមធ្យមសិក្សាបឋមភូមិការពង្រឹងប្រព័ន្ធអប់រំនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដើម្បីលើកកម្ពស់បរិមាណនៃការចូលរៀននិងគុណភាពអប់រំសម្រាប់កុមារជាពិសេសកុមារជួបការលំបាកកិច្ចព្រមព្រៀងនេះត្រូវបានធ្វើឡើងនៅក្រោមកិច្ចសហប្រតិបត្តិការរួមគ្នារវាងក្រសួងអប់រំយុវជនកីឡានិងអង្គការ Save the Children នៅក្នុងការអនុវត្តនិងការវិដំឡៃលើគម្រោងសកម្មភាពទាំងមូលដើម្បីឆ្លើយតបចំពោះគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជានិងគោលការណ៍របស់អង្គការ Save the Children